she talks about Bangkok as if she had been there គេបងប្អូនចេះប្រែហ្នឹងចេះអាប្រយោគនេះចេះប្រែតែបើបងប្អូនអត់ចេះប្រែពាក្យហ្នឹងមកប្រែប្រយោគនេះអត់ត្រូវ as ហ្នឹងប្រែថាជាហើយ if ហ្នឹងប្រសិនបើមិនប្រែថា as if ប្រែថាជាប្រសិនបើអត់មែនទេគឺកាលណាបងប្អូនប្រែ as if ជាប្រសិនបើខុសបណ្ដោយបាទអញ្ចឹង as if ហ្នឹងហាក់បីដូចជាឬក៏ធ្វើមើលតែណាអញ្ចឹង she talks about Bangkok as if she had been there នាងនិយាយពីពណ៌នានិយាយពណ៌នាពីបាងកកណាប្រទេសថៃហ្នឹងធ្វើមើលតែគេ as if ធ្វើមើលតែឬក៏ហាក់បីដូចជាធ្វើមើលតែនាងហ្នឹងបានទៅធ្លាប់ទៅបាងកកអញ្ចឹងអូខេសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកមេរៀនដែលពាក់ព័ន្ធជាមួយនឹងភាសាអង់គ្លេសរបៀបក្នុងការប្រើប្រាស់ past perfect ជាបន្តដែលនិយាយទាក់ទងជាមួយនឹង as if ឬក៏ as though ណាបងប្អូន as if ឬក៏ as though នេះគឺវាជាលក្ខខណ្ឌមួយដែលយើងយកមកប្រើប្រាស់ក្នុង past perfect as if as though នេះគឺមានន័យថាហាក់បីដូចជាឬក៏ធ្វើមើលតែណាបងប្អូនកត់ទៅណាបងប្អូន as if ឬក៏ as though នេះយើងប្រែថាហាក់បីដូចជាឬក៏ធ្វើមើលតែធ្វើមើលទៅឯងគ្រាន់បើណាអញ្ចឹងភាសាខ្មែរយើងនិយាយគឺយើងត្រូវប្រើប្រាស់ពាក្យនឹងឯងបាទអញ្ចឹងទម្រង់របស់វាគឺ subject plus verb plus object plus as if ឬក៏ as though plus subject plus had plus verb 3 plus object អានឹងគឺជាទម្រង់ក្នុងការប្រើប្រាស់ as if ឬក៏ as though ដែលមានន័យថាហាក់បីដូចជាឬក៏ធ្វើមើលតែបាទអញ្ចឹងគឺនិយមន័យរបស់វាគឺការប្រើប្រាស់ as if ឬក៏ as though ហ្នឹងគឺនិយមនិយមន័យរបស់វាគឺ to express unreality or doubt in the past មានន័យថាយើងចង្អុលបង្ហាញកាលណាប្រើប្រាស់បងប្អូនមានពាក្យនេះនៅក្នុងប្រយោគដែលស្ថិតនៅក្នុង past perfect ហ្នឹងគឺគេចង់ចង្អុលបង្ហាញអំពីរឿងមិនពិត unreality ហ្នឹងភាពមិនពិតឬក៏ doubt ឬក៏រឿងដែលគេសង្ស័យវាមិនច្បាស់លាស់ in the past នៅក្នុងអតីតកាលបាទឧទាហរណ៍ណា she talks about Bangkok as if she had been there អូខេបងប្អូនចេះប្រែហ្នឹងចេះអាប្រយោគនេះចេះប្រែតែបើបងប្អូនអត់ចេះប្រែពាក្យហ្នឹងមកប្រែប្រយោគនេះអត់ត្រូវ as ហ្នឹងប្រែថាជាហើយ if ហ្នឹងប្រសិនបើមិនប្រែថា as if ប្រែថាជាប្រសិនបើអត់មែនទេគឺកាលណាបងប្អូនប្រែ as if ជាប្រសិនបើខុសបណ្ដោយបាទអញ្ចឹង as if ហ្នឹងហាក់បីដូចជាឬក៏ធ្វើមើលតែណាអញ្ចឹង she talks about Bangkok as if she had been there នាងនិយាយពីពណ៌នានិយាយពណ៌នាពីបាងកកណាប្រទេសថៃហ្នឹងធ្វើមើលតែគេ as if ធ្វើមើលតែឬក៏ហាក់បីដូចជាធ្វើមើលតែនាងហ្នឹងបានទៅធ្លាប់ទៅបាងកកថាម៉េចនាងពពរនាពីបាងកកហ្នឹងធ្វើមើលតែខ្លួនឯងហ្នឹងធ្លាប់ទៅបាងកកអញ្ចឹងអានេះ as if ឃើញយើងប្រែថាធ្វើមើលតែឬក៏ហាក់បីដូចជាអានេះក៏ដូចគ្នាដែរបងប្អូន as ហ្នឹងប្រែថាជា though ហ្នឹងប្រែទោះបីជាអញ្ចឹងមិនមែនប្រែថាជាទោះបីជាយើងប្រែថាហាក់បីដូចជាឬក៏ធ្វើមើលតែណាអត់មានទៀតណា he acted as though nothing had happened he acted as though nothing had happened គាត់នឹងធ្វើណាបងប្អូនគាត់ធ្វើហាក់បីដូចជាគ្មានរឿងអីកើតឡើងអញ្ចឹងគាត់ធ្វើមើលតែគ្មានរឿងអីកើតឡើងអញ្ចឹងឬក៏គាត់ធ្វើមើលតែគ្មានអីកើតឡើងអញ្ចឹងណា he acted as though nothing had happened នេះគឺជា past perfect ហើយ as though នេះគឺប្រើនៅក្នុង past perfect ឃើញណាបងប្អូនបាទអមួយទៀតណាបងប្អូន the little boy moaned as though his leg injury had been so serious the little boy moaned as though his leg injury had been so serious មានន័យថាម៉េចអាចបក់ក្មេងតូចចំក់ម៉ក់ណាបាទក្មេងតូចហ្នឹងធ្ងោពាក្យថាម៉ូនហ្នឹងប្រែថាធ្ងោស្រែកធ្ងោឈឺណាឈឺជើងណាឈឺដៃឈឺជើងណា
as though ធ្វើមើលតែគេបងប្អូនធ្វើមើលតែឬក៏ហាក់បីដូចជា his leg injury មានន័យថារបួសជើងរបស់ខ្លួនឯងហ្នឹង had been so serious ដូចជាឈឺខ្លាំងណាស់ណាភាសាខ្មែរថាម៉េចស្រែកមើលតាណាកាត់ដៃកាត់ជើងអញ្ចឹងស្រែកមើលតាណាអាកកអញ្ចឹងណាអញ្ចឹងវាឈឺបងប្អូនអញ្ចឹងក្មេងហ្នឹងតែបិទរបួសហ្នឹងតិចតួចទេណាបងប្អូនរបួសមុតកបិតបន្តិចមុតអីបន្តិចទៅសម្ោចខំអញ្ចឹងសម្ោចខំជើងវារបួសជើងដល់ពេលក្មេងហ្នឹងស្រែកក្មេងគេថារំអួយបងប្អូនភាសាក្មេងឆាប់រំអួយភាសាខ្មែរយើងហ្មងចាស់អាងាប់ក្មេងហ្នឹងហើយក្មេងអាំងយំចាស់អាំងងាប់បងប្អូនក្មេងតប៉ះអីតិចគឺចាប់ដើមយំសោកបោកខ្លួនដូចណាយកតាអាកអញ្ចឹងណាអញ្ចឹងភាសាខ្មែរយើងនេះឯងបាទបងប្អូនណាក្មេងហ្នឹងធ្ងោឬក៏ស្រែកធ្ងោធ្វើមិនទៅជើងរបួសជើងខ្លួនឯងហ្នឹងវាណាកាត់ចោលអញ្ចឹងណានេះ had been so serious ហ្នឹងមានន័យថាវាឈឺណាស់ណាតាមពិតវាអត់ឈឺណាស់ណាទេវាស្រែកធ្ងោស្រែកដូចជាឈឺខ្លាំងអញ្ចឹងណាបងប្អូនបាទតោះណាបងប្អូនរបៀបក្នុងការប្រើប្រាស់ as if ឬក៏ as though ពីរហ្នឹងប្រែបានដូចគ្នាណាបងប្អូនប្រើបានដូចគ្នាហើយប្រែដូចគ្នាទៀតណាបាទដល់ពេលបងប្អូនមកមើលកន្លែងចំណុចអក្សរ I អានេះអក្សរ H I ណា I ធំហ្នឹងគឺ if only ណា if ហ្នឹងប្រែថាប្រសិនបើ only ត្រឹមតែណា if only មិនប្រែថាប្រសិនបើត្រឹមតែទេយើងស្មើពាក្យ so sorry ណាបាទ so sorry ណាចឹងទម្រង់របស់វាណាបងប្អូនទម្រង់របស់វាក្នុងការប្រើប្រាស់ហ្នឹងគឺ if only plus past perfect ចឹងកាលណា if only plus past perfect គឺវាអត់ខុសគ្នាជាមួយនឹងការប្រើប្រាស់ wish នៅក្នុង past perfect ដូចគ្នាយើងប្រែថា sorry ដូចគ្នាណាបងប្អូនបាទអញ្ចឹង if only plus past perfect អញ្ចឹង past perfect បងប្អូនចាំទម្រង់ណាគឺ subject plus had plus verb 3 plus object នឹងគឺជាទម្រង់ general form of past perfect tense អញ្ចឹងគឺអានោះគឺជាទម្រង់ទូទៅក្នុងការប្រើប្រាស់ past perfect ណាបាទអញ្ចឹងគឺ to express regret in the past គឺមានន័យថាចង្អុលបង្ហាញអំពីវិបដិសារៈណាវិបដិសារីហ្នឹងគឺនៅក្នុងអតីតកាលគឺកាលណាយើងប្រើ past perfect if only ហ្នឹងគឺចង្អុលបង្ហាញពីការសោកស្ដាយការនិយាយរួមទៅគឺការដែលធ្វើអីអត់បានសម្រេចហើយមានអារម្មណ៍ថាសោកស្ដាយហ្នឹងគឺនៅក្នុងអតីតកាលណាបាទឧទាហរណ៍ណា if only I had known that you wanted to meet her មិនប្រែថាប្រសិនបើត្រឹមតែខ្ញុំដឹងប្រែអញ្ចឹងខុសហ្មងមិនប្រែថាប្រសិនបើត្រឹមតែខ្ញុំដឹងទេគឺប្រែថាខ្ញុំមានវិបដិសារីណាខ្ញុំមានវិបដិសារីគឺខ្ញុំសោកស្ដាយណាស់ដែលខ្ញុំមិនបានដឹងថា you wanted to meet her ដែលខ្ញុំមិនបានដឹងថាលោកឯងចង់ជួបនាងឃើញទេឃើញតាក់ទងជាមួយនឹង regret in the past ដែរបងប្អូនគឺតាក់ទងជាមួយនឹងភាពសោកស្ដាយភាពសោកសង្រេងក្នុងអតីតកាលឥឡូវគាត់ដឹងប៉ុន្តែគាត់បញ្ជាក់ថាអូកាលហ្នឹងបើសិនជាខ្ញុំសោកស្ដាយនោះខ្ញុំមិនបានដឹងថាឯងចង់ជួបគាត់ឃើញទេគាត់មិនបានដឹងដូចខ្ញុំបញ្ជាក់អញ្ចឹងកាលណា if only ឬក៏ I wish នៅពីមុខអាកន្លែងនេះទោះបីវាជាប្រយោគ positive ក៏ដោយយើងត្រូវប្រែទៅជាប្រយោគបដិសេធណាបងប្អូនចឹង if only I had known that you wanted to meet her ខ្ញុំសោកស្ដាយណាស់ឬក៏ខ្ញុំមានវិបដិសារីណាស់ដែលខ្ញុំមិនបានដឹងថាអ្នកឯងចង់ជួបនាងយើងប្រែទៅអញ្ចឹងវិញណាបងប្អូនបាទមួយទៀត if only you had signed the contract if only you had signed the contract ប្រែថាម៉េចខ្ញុំមានវិបដិសារីឬក៏ខ្ញុំសោកស្ដាយណាស់ដែលអ្នកឯងមិនបានណាគេកន្លែងនេះប្រែថាមិនបានខ្ញុំមានវិបដិសារីណាដែលអ្នកឯងមិនបានសញ្ញេចុះកុងត្រា contract សញ្ញេធ្វើកិច្ចសន្យាបងប្អូន contract នឹងកិច្ចសន្យាលក់ទីអញ្ចឹងទៅកិច្ចសន្យាជួលអចិន្ត្រៃយ៍ទៅកិច្ចសន្យាផលិតប្រភោគអញ្ចឹងទៅណាបងប្អូនកិច្ចសន្យាអច័យទានកិច្ចសន្យាប្រទានកម្មកិច្ចសន្យាខ្ចីបរិភោគអីអញ្ចឹងទៅនៅក្នុងភាសាច្បាប់គឺគេមានការប្រើប្រាស់ពាក្យទាំងអស់ហ្នឹងណាបាទអញ្ចឹង contract ហ្នឹងគឺប្រែតែកិច្ចសន្យាបាទមួយទៀតណា if only you had told me that you didn't love me from the beginning if only you had told me that you didn't love me from the beginning ប្រែថាម៉េចអូសោកស្ដាយណាស់សោកស្ដាយមែនតើណាខ្ញុំសោកស្ដាយណាស់បងប្អូនយើងប្រែថា if only you had told me that you didn't love me from the beginning មានន័យថាម៉េចសោកស្ដាយណាស់ដែលអ្នកឯងមិនបានប្រាប់
thà đại này anh mình ban prap nhom thà này dừng prap thà sau đại na đại này anh ban prap nhom thà này anh mình ban sờ lạnh nhom tăng pi the bộ mà này from the beginning ô ban prap thà sờ lạnh thì đợt tập pe kê riệp ca cháu từ ai nhà nào dùng sao bảo luôn từ ai nhà nào bảo bạ chật ro tròn co ấy nè là biết sành cái xó nó mà muốn sành cái xó lùi cả cái xó sạp tại đợt tập cái rịp ca cháu tôi chia cao tục để dùng của tụi của tên sọc sa đài á anh ấy cứ if only you had told me that you didn't love me from the beginning sọc sa đài nè đây là anh ban prap nhom than này anh mình sành nhom tăng pi từ bốn à sọc sa đài nó sọc sa đài rồi có miền vực bờ xa rồi đặt tập cái ca cháu cứ chập đào dùng sọc bảo luôn chẳng mong bảo hôn đại lùi cả kế chập xà phiệp prap kế từ lùi sành cái chập xa phiệp prap ta sành cái từ bao mình chẳng ngon mà miền vực bờ xa rồi ok chẳng nhom sờ rập máuនៅក្នុង clip video នេះគឺវាមានពីរចំណុចដូចគ្នាក្នុងការប្រើប្រាស់គឺ as if ហើយនឹង as though ឬក៏ as if ឬក៏ as though ហើយនឹងការប្រើប្រាស់ if only ដែលប្រើប្រាស់ក្នុង past perfect ហើយ as though ឬក៏ as if យើងប្រែថាធ្វើមើលតែឬក៏ហាក់បីដូចជា if only យើងប្រែថាសោកស្ដាយណាស់បាទអូខេសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនសិក្ខាកាមអ្នកស្វែងយល់នៅមេរៀនវេយ្យាករណ៍អង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ